ាឡាការសម្រេចឃុំខ្លួនបរិសម្នាក់ពីបទលួចម៉ូតូសមត្ថកិច្ចបានអ្នកដឹងថាសាលាដំបងខេត្តកោះចេះកាលពីរសៀលថ្ងៃទី15តុលាម្សិលមិញបានសម្រេចឃុំខ្លួនបរិសម្នាក់ជាបណ្ដោះអាសន្នដើម្បីរងចាំធ្វើការជំនុំជម្រះទោសពីបទលួចម៉ូតូលោកអនុសេនីយ៍អែកស្រើជីលីអធិការរងនគរបាលស្រុកចិត្តបុរីទទួលបន្ទុកផ្នែកយុតិធម៌បានអ្នកដឹងថាជនសង្ស័យមានឈ្មោះប៉ោតហេងហៅប៉ៅអាយុ27ឆ្នាំរស់នៅភូមិវាលសម្បូរឃុំថ្មីស្រុកចិត្តបុរីចំណែកជនរងគ្រោះមានឈ្មោះម៉ួយធាអាយុ32ឆ្នាំរស់នៅក្នុងភូមិខ្នាតឃុំថ្មីស្រុកចិត្តបុរីលោកថាម្ចាស់ម៉ូតូបានប្រទះឃើញម៉ូតូរបស់ខ្លួនបាត់ជាច្រើនថ្ងៃហើយក៏បានប្តឹងមកសមត្ថកិច្ចទើបមានការស្រាវជ្រាវឈានទៅដល់ការឃាត់ខ្លួនជនសង្ស័យតែម្ដងកាលពីថ្ងៃទី14តុលាឆ្នាំ2015នៅចំពោះមុខសមត្ថកិច្ចជនសង្ស័យបានសារភាពថាខ្លួនពិតជាបានលួចម៉ូតូជនរងគ្រោះពិតមែនដោយយកទៅលក់ឲ្យអ្នកដតីក្នុងតម្លៃ1,400,000រៀលបច្ចុប្បន្នម៉ូតូដែលរកអូសបានត្រូវបានសមត្ថកិច្ចប្រគល់ទៅឲ្យម្ចាស់ដើមវិញហើយ